អីថ្ងៃហ្នឹងងើបពីព្រលឹមហ្មងកូនបាទអូនិយាយចឹងឆ្នាំហ្នឹងកូនដូចជាត្រូវប្រឡងបាក់ទប់ហ៎កូនណាបាទពុកបាទឆ្នាំនេះជាឆ្នាំដែលកូនប្រឡងបាក់ដប់អញ្ចឹងទោះជាយ៉ាងណាក្តីកូនត្រូវតែប្រឹងកូនមិនឲ្យខកបំណងទេបាទអើយល្អណាស់អរគុណជំរាបលាពុកឆ្លាតណាស់កូនណាឆ្លាតទៅចោះកូនចោះបងទាំងអស់គ្នាឆ្នាំនេះគឺជាឆ្នាំដែលត្រូវយើងប្រឡងបាក់ឌុបហើយដូច្នេះបងប្អូនទាំងអស់គ្នាត្រូវតែខិតខំរៀនឲ្យមែនតើណាលោកគ្រូមិនចង់ឃើញសោះលោកគ្រូម្នាក់ណាដែលប្រឡងធ្លាក់ទេបងទេបងយល់មានទីមកអានេះមិនយល់អូបងចង់ប្រាប់ថាចេះនេះជាមេរៀនទី5បានហើយអរៀនទី3ទី4ផងវាមិនបានយល់ទី5ចាំឲ្យបងឲ្យបងមើលតិចមកស៊ីសំឡេងទូរស័ព្ទមួយបានអត់សួរយំខើសុំមានខបខបសិក្សាដូចដាច់ស្មាំងសមសាតានាងនឹងគ្រូដាក់ទណ្ឌកម្មខ្ញុំសុំតុងលោកគ្រូសុំតូនអ្នកគ្រូខ្ញុំខកចិត្តឃើញមនុស្សໃສខុយមកតអត់មានជួយប្រាវឯងThank you.
បងសន្យាថាពួកយើងរៀនចប់បងនឹងរៀបការជាមួយនឹងអូនអូនក៏សន្យាថាអូននឹងរងចាំមកឯងអូនស្រឡាញ់បងបាទពុកឆ្នាំនេះជាឆ្នាំកូនប្រឡងអញ្ចឹងកូនតែប្រខំរៀនអញ្ចឹងឯងពុកពុកកាហងៃនេះកូនចង់ទៅរៀនហត់តាកូនណាសាលាវាឆ្ងាយកូនទៅរៀនសើដល់តម៉ោងគ្រូស្អីឲ្យរហូតញ៉ៃអញ្ចឹងពុកពុកល្មមទិញម៉ូតូខ្ញុំជិះម្ដងហ៎ពុកទិញម៉ូតូអញកើតអីគេមិនបានឥឡូវរៀងសោយមែនអត់មានកើតអីទេមេសាមួយរយៈនេះប្អូនរៀងខ្សោយខ្លាំងណាស់ហើយអវត្តមានហ្នឹងក៏ច្រើនទៀតប្អូនដឹងថាជិតដល់ថ្ងៃប្រឡងអត់ប្អូនមិនត្រូវបណ្ដោយខ្លួនបែបនេះទៀតទេខ្ញុំខំធ្ងន់ធ្ងរ
សង្សារមីឯងទៀតដាច់ញាថាខំរៀនសូមិសាកាលគេណាមិសាតស្រីមែនទេបានកើតរឿងបែបហ្នឹងនាងដឹងអត់ដោយសារតែនាងបានមិនភ័យខ្ញុំខ្លាចជាបែបនេះបាក់អីចង់ធ្វើបាបលុស្រីដែលយើងស្រឡាញ់អីរំលងសាកសពយើងសិនដោយសារតែស្រីម្នាក់ឯងឈួនហើយមែនយើងមានវាឈួនចង់បាច់រាប់អានយើងទៀតទេបានយើងជូនពរឯងបានសមបំណងទីមានជ័យពួកខ្លួនគ្មានដំណ័យខោចាក់រីរៃផ្លេចការសិក្សាសំតុងលោកគ្រូសំតូនអ្នកគ្រូខ្ញុំខំធ្ងន់ធ្ងរថ្ងៃហ្នឹងស្រាញ់ស្មោះមិនស្ទៀវSomto, bệnh, somto, siêu phân, ta
អីទេមិសាសង្ឃឹមតែឆ្នាំក្រោយឯងនឹងប្រឡងជាប់ណាខំប្រឹងស៊ូស៊ូមកជួយខ្ញុំបាទឲ្យប្រឡងជាប់ផងសាធុសាធុសាធុ